ដែលលោកនារីកូរ៉េស្រស់សោភាដែលជាម្ចាស់ជ័យលាភីFlyBot World Champion បានបង្ហាញនៅសមត្ថភាពជិះក្តារលើទឹកដ៏អស្ចារ្យដើម្បីអបអរការខ្លាយទៅជាBA ថ្មីរបស់ហ្គេមើនិងជាInfluencerដ៏ល្បីឈ្មោះគឺកញ្ញាលក្ខិណា នារីកូរ៉េស្រស់សុភាដែលគេស្គាល់ថាជាម្ចាស់ជ័យលាភីFlyBot World Champion បានបង្ហាញសមត្ថភាពជិះក្តារលើទឹកដ៏អស្ចារ្យឲ្យមហាជនកម្ពុជាបានឃើញនៅមុខមាត់ទន្លេកាលពីចុងសប្តាហ៍កន្លងទៅមនុស្សម្នាជាច្រើនបាននាំគ្នាចោមរោមតាមនារីកូរ៉េរូបនេះនិងបានស្រែកហ៊ោកញ្ជ្រៀវលេងកំសាន្តតាមចង្វាក់ភ្លេង EDM យ៉ាងសប្បាយរីករាយថែមទៀតផងការសម្ដែងជាក្តារលើទឹកដ៏អស្ចារ្យរបស់នារីកូរ៉េនៅមុខមាត់ទន្លេនេះគឺដើម្បីអបអរសាទរការដាក់សម្ពោធភេសជ្ជៈ Thumbs Up Charge និងជាការអបអរដល់ស្រីស្អាតជា Gamer និងជា Influencer ល្បីឈ្មោះកញ្ញាលក្ខិណានៅក្នុងឱកាសដែលនាងត្រូវបានជ្រើសរើសជាទូតសុឆន្ទៈឲ្យផលិតផលមួយនេះប្រាប់ចំពោះមុខអ្នកសារព័ត៌មានទូតសុឆន្ទៈថ្មីថ្មោងរូបនេះថានាងពិតជារំភើបចិត្តនិងមានមោទនភាពខ្លាំងមែនទែនដែលបានក្លាយជាចំណែកមួយនៃផលិតផលខាងលើនៅក្នុងនាមជា Gamer ល្បីឈ្មោះម្នាក់នាងជឿជាក់ថា Thumbs Up Charge ដែលនាងទទួលធ្វើ BA នេះពិតជាស័ក្តិសមសម្រាប់យុវជនជំនាន់ថ្មីជាអ្នកជំនាន់ថ្មីដែលចូលចិត្តរុករកអ្វីថ្មីថ្មីបង្ហាញអត្តសញ្ញាណផ្ទាល់ខ្លួនប្រកបដោយទំនុកចិត្តនិងរស់នៅតាមចំណង់ចំណូលចិត្តរបស់ពួកគេឆាប់ៗនេះលក្ខិណានឹងចាប់ផ្ដើមសកម្មភាពថ្មីៗក្នុងនាមជា BA ហើយនាងសង្ឃឹមថាយុវជនជំនាន់ថ្មី Gen Z នឹងពេញចិត្តហើយគាំទ្រភេសជ្ជៈថ្មីមួយនេះអសម្រាប់ខ្ញុំដែលជា BA ហើយក៏ជាផ្នែកមួយនៃ Thumbs Up Chat គឺខ្ញុំពិតជាមានអារម្មណ៍ថារំភើបខ្លាំងព្រោះនៅថ្ងៃនេះគឺយើងមានសម្ដែង show ច្រើនខ្លាំងមែនទែនដូចជាក្បួនម៉ូតូធំមានជាមួយនឹង DJ ដូចថាលេង EDM ទៀតហើយមានការសម្ដែងហើយក្នុងនោះក៏មានខ្ញុំបានចូលរួមសម្ដែងដូចគ្នា Thumbs Up Chat នឹងមានអ្វីជាពិសេសជាមួយនឹងនាងខ្ញុំផ្ទាល់ដូចគ្នានិងបង្ហាញជូនដល់ fan fan ទៅសង្ឃឹមថាអ្នកទាំងអស់គ្នានឹងគាំទ្រហើយរង់ចាំទាំងអស់គ្នាលោក Leonardo Garcia អ្នកគ្រប់គ្រងទូតក្រុមហ៊ុន Coca-Cola ប្រចាំប្រទេសកម្ពុជានិងវៀតណាមបានលើកឡើងថាការនាំយកផលិតផលប្រកបដោយភាពច្នៃប្រឌិតថ្មីនេះចូលមកទីផ្សារកម្ពុជាគឺដើម្បីបង្កើនការបោះជំហានទៅមុខនិងពំនាំនៅបទពិសោធន៍កាន់តែអស្ចារ្យមកឲ្យអតិថិជនព្រមទាំងពង្រីកវិសាលភាពនៃប្រភេទផលិតផលនេះនៅកម្ពុជាឲ្យអភិវឌ្ឍឈានឡើងថែមមួយកម្រិតទៀតគូរំលឹកផងដែរថានៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះមានការផ្សារភ្ជាប់ជាមួយកម្មវិធីកំសាន្តសប្បាយៗជាច្រើនដូចជាក្បួនដង្ហែម៉ូតូធំដ៏អស្ចារ្យការសម្ដែងប្លែកៗមិនធ្លាប់មាននិងការចាក់ភ្លេង EDM ការចូលរួមកំសាន្តជាមួយ DJ ល្បីៗជាច្រើនរូបមិនតែប៉ុណ្ណោះក៏មានការបកស្រាយចម្រៀងពីរោះពីរោះពីតារាចម្រៀងល្បីៗសូម្បីតែស្រីស្អាតលក្ខិណាក៏បានឡើងច្រៀងសម្ដែងផងដែរគូផ្សំនឹងការសម្ដែងជាក្តារលើទឹកដ៏អស្ចារ្យពីនារីកូរ៉េដែលជាម្ចាស់ជ័យលាភី FlyBot World Champion ញ៉ាំងឲ្យបរិយាកាសកម្មវិធីរឹតតែសប្បាយរីករាយថែមមួយកម្រិតទៀត